ែជាក្មេងប្រុសចរិតស្រីត្រូវគេប្រមាថដោយសារតែកាត់មកមាត់ឆែរបស់កន្ត្រឹបមុខមាត់មិនស្អាតពេលនេះលោកវិជ្ជបណ្ឌិតសៃរះបានជួយកែប្រែក្តីវាសនានិងជោគវាសនាឲ្យក្មេងប្រុសរូបនេះក្លាយជានារីស្រស់ស្អាតមើលសំតែមិនស្គាល់ឯនារីសពនិមិត្តរូបនេះក៏បានប្រកាសនៅលើបណ្ដាញសង្គមថាខ្លួនបានសម្រេចក្តីស្រមៃព្រោះតែលោកគ្រូសៃរះបានធ្វើរឿងមួយធ្វើឲ្យនឹងជប់ហើយនឹកស្មានមិនដល់និងថានេះគឺជាក្តីស្រមៃដ៏ធំដែលនាងមិនធ្លាប់គិតថានឹងកើតមានសូម្បីតែគិតជីវិតនឹងក្តីសុបិនថ្មីរបស់នាងត្រូវបានកាត់ឡើងក្រោយពេលអ្នករាប់អានម្នាក់ដែលមានទំនាក់ទំនងជាមួយលោកគ្រូពេបសៃរះបានជួយសុំឲ្យស្របពេលដែលចាប់ការប្រកួតក៏មានការចែកចាយនៅលើបណ្ដាញសង្គមថាចំណាត់ថ្នាក់លំដាប់រងទី5របស់នាងសូម្បីតែបាច់ផ្កាក៏មិនបានទទួលតើលោកសៃរះយល់ព្រមវះកាត់ជួយដើម្បីជាការលើកទឹកចិត្តដល់នាងនិងបានហៅឲ្យនាងចុះពីខេត្តសៀមរាបមកទទួលការវះកាត់ពេញមួយទួមុខដោយសារតែនាងក៏ខ្វះខាតផងលោកគ្រូក៏ថែមទាំងផ្ដល់កន្លែងសម្រាប់ព្យាបាលជួយបាយទឹកនិងផ្ដល់ជាថវិកាក្នុងពេលស្ថិតក្នុងការព្យាបាលមុខរបួសនេះដើម្បីកុំឲ្យនាងពិបាកលោកវិជ្ជបណ្ឌិតសៃរះបញ្ជាក់ថាហេតុផលតែមួយគត់ដែលលោកព្រមជួយកែប្រែវាសនាឲ្យនាងគឺដោយសារតែមិត្តភក្តិរបស់លោកនៅសៀមរាបជួយសុំឲ្យនិងដោយសារតែអូស TikTok ហើយឃើញគេបង្ហោះថាមានមិនបានសំបីតែបាច់ផ្កាក្រោយការប្រគួតប្រជែងមួយជាមួយនឹងការវែកញែកនៅក្នុងខមមិនថាដោយសារតែនាងទីជាបវរកញ្ញាមុខឆែបដែលមានមុខមាត់មិនសមជាបវរកញ្ញានោះដែលធ្វើអនុយល់ថាត្រូវតែជួយឲ្យនាងកាយប្រៃវាសនាក្នុងរយៈពេលសម្រាប់ព្យាបាលនេះនោះក៏ជួយលើកមុខលើកមាត់ឲ្យនាងបានក្លាយជាអ្នកសិល្បៈអាជីពដោយបានជ្រើសរើសឲ្យនាងបានតំណាងជា BA របស់ Clinic ទៅធ្វើជាគណៈអធិបតីការប្រកួត Baseball Fight កម្ពុជាកាលពីថ្ងៃទី21ខែកក្កដាកន្លងទៅដែលមានសិល្បករសិល្បករនីរបស់គ្រូសាស្ត្រតារាកម្ពុជាចូលរួមយ៉ាងច្រើនកកកដើម្បីឲ្យនាងបានក្លាយជាតារាស្មើមុខស្មើមាត់ទៅនឹងសិល្បករអាជីពដែលមានឈ្មោះថាជាតិនរាក្នុងនោះលោកក៏ជួយសម្រេចក្តីស្រមៃឲ្យនាងបានក្លាយជាតារាថតស្ពតផងដែរដោយបានទាញជ្រើសយកនារាប្រុសគឺលោកប៉ាន់ភ័ក្រសុភារិទ្ធឲ្យមកថតជាដៃគូជាមួយដើម្បីជាការជួយប្រម៉ូតនាងនិងជួយឲ្យបានក្លាយជាតារាអាជីពម្នាក់ដែលទំនងមកគឺនាងធ្លាប់ត្រាំតែស្រមៃថានឹងបានរួមការងារជាមួយតារាល្បីៗនិងចង់ក្លាយជាតារាម្នាក់ដោយគ្មានការរើសអើងនោះលោកសៃរះក៏ក្រុមនឹងបន្តជួយថែបំពន់សម្រស់និងកែផ្នែកខ្លះបន្ថែមទៀតដែលឲ្យនាងកាន់តែស្អាតតាមការចង់បាននោះក្នុងនោះប្រសិនបើនាងចង់បន្តរស់នៅភ្នំពេញលោកក៏នឹងផ្តល់ការងារឲ្យនាងធ្វើនៅក្នុង clinic របស់ខ្លួននិងស្វែងរកឱកាសឲ្យនាងបានការងារថតសម្ដែងដើម្បីឲ្យក្លាយជាតារាសិល្បៈផងដែរដោយសារតែលោកក៏មានទំនាក់ទំនងស្រាប់ជាមួយក្រុមផលិតករនិងតារាសិល្បៈដែលនឹងអាចនាំផ្លូវឲ្យនាងបានសម្រេចក្តីប្រាថ្នាងាកមកកញ្ញាអនុវិញមានហាក់សប្បាយចិត្តនឹងមុខមាត់ថ្មីរបស់ខ្លួនយ៉ាងខ្លាំងដោយសារនាងបញ្ជាក់ថាស្រឡាញ់ទម្រង់មាត់និងច្រមុះក្រោយពេលវះកាត់ហើយមានក៏នឹងមានមហិច្ឆតាវះកាត់កាយសម្ផស្សឲ្យខ្លាយជាស្រីពេញលិញដើម្បីបំពេញនៅក្តីស្រមៃក្នុងនោះនាងក៏ថ្លែងអំណរគុណផងដែរដែលលោកគ្រូពេទ្យសៃរះផ្ដល់ឱកាសឲ្យនាងបានចូលរួមជាមួយតារាសិល្បៈនិងបានថតស្ពតជាមួយលោកប៉ែនភក្រសុភារិទ្ធដែលធ្វើឲ្យអ្នករើសអើងនាងនាពេលកន្លងមកបាត់ភ្នែកចំហមាត់ព្រោះនាងសម្រេចក្តីប្រាថ្នាបានប្រលោកសិល្បៈជាមួយនឹងតារារៀងច្បងនាងក៏បន្តចងចាំនៅការជួយ
អាក្រក់អាក្រក់ទាំងឡាយនៅធ្ងប់ងឹមបំលាច់ដោយការរើសអើងនិងការអ្នកងាយទាំងអស់នោះហើយដែលជួយឲ្យនាងកាន់តែរឹងមាំហើយមានថ្ងៃនេះ